បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទដល់រដូវកាលនេះគឺថាបន្លែដំឡូងគឺថាសម្បូរមែនតែនបាទពុកម៉ែបងប្អូនបាទយើងចង់ស្រស់ទឹកក្តៅចុចទឹកអំបិលទឹកគ្រឿងអីគឺថាបានសពបាទពុកម៉ែបងប្អូនសម្រាប់បន្លែដំឡូងនេះបាទត្រួយដំឡូងហ្នឹងណាបាទហើយថ្ងៃនេះគឺខ្ញុំបានបន្លែត្រួយដំឡូងហ្នឹងក្រាស់ក្រែដែរពុកម៉ែបងប្អូនបាទហើយក៏អត់ធ្វើអីវែងឆ្ងាយដែរពុកម៉ែបងប្អូនគឺថាឆាជាមួយនឹងត្រីខតែម្ដងបាទហើយរបៀបធ្វើនឹងតិចនិចធ្វើគឺអត់មានអីច្រើនទេពុកម៉ែបងប្អូនគឺបន្តិចបន្តួចធ្វើតែបន្តិចទៅពុកម៉ែបងប្អូនអាចដំខ្ទឹមសបាទខ្ទឹមសរបស់យើងហ្នឹងឬក៏អត់ប្រើក៏បានដែរពុកម៉ែបងប្អូនបាទយើងដាក់លីងខ្ទឹមសអញ្ចឹងទៅបន្ទាប់មកយើងដាក់បន្លែដែលយើងបានលាងទឹកអីស្អាតបាទហើយបន្លែដែលយើងបេះពីដីមកគឺវាតែងតែមានបន្លាដីបន្លាអីហើយពុកម៉ែបងប្អូនបាទអញ្ចឹងដើម្បីសម្លាប់មេរោគចេញលាងឲ្យជ្រះចិត្តជាតិដីគឺយើងទៅដាក់ត្រាំទឹកអំបិលបាទសន្ទុះឲ្យជាងធ្វើការលាង2 3ទឹកមកបាទដើម្បីឲ្យបន្លែយើងស្អាតតើបន្លែយើងស្អាតយើងចាក់ប្រេងបាទយើងអាចប្រើប្រេងឆាប្រេងអីខ្លាញ់ជ្រូកឬក៏ប្រេងអូលីវអីចឹងទៅបាទយើងដាក់ប្រេងក្តៅយើងដាក់បន្លែយើងធ្វើការត្រឡប់ឲ្យបន្លែរបស់យើងទន់បន្ទាប់ពីបន្លែរបស់យើងទន់គឺពុកម៉ែបងប្អូនត្រូវចាក់ត្រីខចូលទៅក្នុងបន្លែរបស់យើងបាទចាក់ត្រីខចូលបន្លែយើងដាក់ទឹកត្រីឬក៏ទឹកស៊ីអ៊ីវឬក៏អំបិលវាចេញតាមដែលពុកម៉ែបងប្អូនត្រូវការសាបឬក៏ប្រៃអីយ៉ាងទៅបាទហើយសម្រាប់បន្លែនៅនោះបាទពុកម៉ែបងប្អូនមកដល់ខែនេះគាត់ថាសម្បូរមែនតែនតែម្ដងពុកម៉ែបងប្អូនបាទទៅកន្លែងណាក៏មានដែរបាទខុសពីខែប្រាំងបាទខែនេះគឺទោះបីយើងទិញក៏វាតម្លៃធូរថ្លៃដែរពុកម៉ែបងប្អូនបាទមកថាឡើងប្រាំងអត់ទេពុកម៉ែបងប្អូនតែ3 4ត្រួយហ្នឹងក៏1000ដែរបាទតែនេះចូល20ត្រួយឬក៏15ត្រួយអីដែរតាមធំតាមតូចអញ្ចឹងទៅបាទម្ដុំ1000ទៅហើយពុកម៉ែបងប្អូនចង់ដាំនៅក្បែរផ្ទះគឺថាដាំបានហូបស្រួលដាំទេពុកម៉ែបងប្អូនបន្លែនោកនេះបាទហើយត្រីខបើយើងត្រូវការទិញពុកម៉ែបងប្អូនតាមបន្លែយើងទៅតិចឬក៏ច្រើនយើងទិញតាមនោះទៅបាទហើយថ្ងៃនេះគឺថាអស់តែ3000រៀលទេពុកម៉ែបងប្អូនសម្រាប់មុខម្ហូបមួយនេះគឺថាថ្លៃត្រីខតែម្ដងបាទបន្លែយើងបន្លែខ្លួនឯងបេះក្រោយផ្ទះអីហ្នឹងទៅហើយរបៀបធ្វើគឺថាងាយពុកម៉ែបងប្អូនមកថានៅស្រែនៅចកាទៀតគឺថាកាន់តែស្រួលហើយពុកម៉ែបងប្អូនបាទជីវិតអ្នកស្រែអ្នកចកាវាថាស្រួលមែនតែនបាទនៅស្រែអ្នកចកាខែនេះអត់សូវចំណាយលុយប៉ុន្មានទេពុកម៉ែបងប្អូនបាទចំណាយលុយតែលើសាច់អីបន្តិចទូចទេបាទតែបើថាត្រីយើងអាចរកបានសាច់មាន់សាច់ទាដែលយើងចំអីចឹងទៅបាទហើយនេះគឺថាត្រីខដាក់ទៅគឺថាអេមតែម្ដងហើយពុកម៉ែបងប្អូនបាទហើយដោយពុកម៉ែបងប្អូនបានឃើញហើយនៅក្នុងវីដេអូខ្ញុំបាទដែលខ្ញុំបានធ្វើនេះពុកម៉ែបងប្អូនបាទថារបៀបធ្វើងាយស្រួលចំណាយពេលវេលាតិចតួចបំផុតបាទសម្រាប់ធ្វើមុខបន្លែមួយមុខនេះបាទពុកម៉ែបងប្អូនបាទគឺបន្លែឆាត្រីខនិយាយថាឆ្ងាញ់បាទពុកម៉ែបងប្អូនដាក់ឡើងអស់ពិចារណាបាទហើយមកដល់ពេលនេះក៏មកដល់ទីបញ្ចប់ដែរពុកម៉ែបងប្អូនបាទសូមអរគុណណាដែលពុកម៉ែបងប្អូនបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់